អគិភ័យបានឆាប់ឆេះរោងស្តុកអេតចាយមួយកន្លែងនៅក្នុងខេត្តបាត់ដំបងបណ្ដាលឲ្យខូចខាតសម្ភារៈអស់ទាំងស្រុងដែលកិច្ចទឹកប្រាក់អស់រាប់ពាន់ដុល្លារ អគិភ័យបានឆាប់ឆេះរោងស្តុកអេតចាយមួយខ្នងទាំងស្រុងដែលមានទំហំ4ម៉ែត្រគុណ 28ម៉ែត្របណ្ដាលឲ្យខូចខាតសម្ភារៈអស់មួយចំនួនធំដែលកិច្ចទឹកប្រាក់អស់រាប់ពាន់ដុល្លារកាលពីថ្ងៃទី 26 ខែមករាឆ្នាំ 2020វេលាម៉ោង 12រំលងអាធ្រាត្រស្ថិតនៅក្នុងចំណុចក្រមទី 6 ភូមិបៃចាន់ថ្មីសង្កាត់ព្រៃព្រះស្ដេចក្រុងបាត់ដំបងខេត្តបាត់ដំបងសមត្ថកិច្ចបានឲ្យដឹងថាម្ចាស់រោងមានឈ្មោះអៃចក់ភេទប្រុសអាយុ61
ចំពោះសម្ភារៈដែលខូចខាតក្នុងករណីអគ្គិភ័យនេះរួមមានរោងស្តុកអេតចៃ1ខ្នង ដោយប្រើប្រាស់ទឹកអស់ចំនួន 3 លាន និង ពន្លត់ភ្លើង ឲ្យរលត់ទៅវិញ ជា ស្ថាពរ នៅ វេលា ម៉ោង 2:30 នាទី ពី នាង ខ្ញុំ ស្រី និច ដេតថាមញូស